ខ្ញុំពីមុនពេលដែលស្គាល់នាងណាតែងគិតថានុងគឺជានាងใสតងចិនគេព្រមលាំងបងដោយគ្មានសង្ស័យតែចុងក្រោយខ្ញុំក៏ត្រូវគេបោខ្ញុំពីមុនពេលដែលស្រឡាញ់នាងណាតែងគិតថាជាវាសនាចាមកជាស្នេហ៍ពិតដែលបេះដូងកំពុងស្វែងរកតែចុងក្រោយយើងនៅតែបែកផ្លូវកាន់តែខ្ទេចខ្ទាំបើសិនយើងមិនរឹងមាំតារួមម្ដេចទៅចាប់ផ្ដើមរៀនចេញបើកចិត្តគិតថាគ្រប់គ្នាមានផ្លូវពួកគេមិនអាចរស់នៅក្បែរយើងរហូតឡើយមិនមែននោះទេ
យហើយ